បាទសូមគោរពនិងជំរាបសួរបងប្អូនអរគ្នាមកកាន់ Channel Love News សាជាថ្មីបាទ Channel Love News ដកស្រង់អត្ថបទថ្មីមួយទៀតហើយបាទចែករំលែកបងប្អូនអរគ្នាបាទដែលគេដាក់ចំណងជើងថាកលដាវីបង្ហាញក្តីព្រួយបារម្ភខ្លាំងពេលសុខរាសាឈឺចូលប៉ែតបាទស្របពេលដែលការងារកាន់តែមមាញឹកស្រាប់តែលោកសុខរាសាត្រូវឈឺសម្រាប់នៅមន្ទីរពេទ្យធ្វើឲ្យកុលដាន់ដាវីដែលជាគូស្នេហ៍មានការព្រួយបារម្ភជាខ្លាំងថែមទាំងបន់ស្រន់សូមឲ្យមនុស្សជាទីស្រឡាញ់របស់ខ្លួនឆាប់ជាពីជំងឺបានកុលដាវីនិងសុខរាសាបានស្រឡាញ់គ្នាជាច្រើនឆ្នាំមកហើយហើយអ្នកទាំងពីរថែមទាំងបានចាប់ដៃគ្នាប្រឹងរកប្រាក់ទាំងយប់ទាំងថ្ងៃដើម្បីសាងអនាគតជាមួយគ្នាសូម្បីតែពេលចេញទៅខេត្តឆ្ងាយឆ្ងាយក៏អ្នកទាំងពីរដឹកដៃគ្នាទៅត្រសងរហូតមានមិត្តភក្តិសិល្បៈជាច្រើនច្រណែនបានដោយឡែកថ្មីថ្មីនេះស្រាប់តែសុខរាសាស្រាប់តែឈឺចូលពេលធ្វើឲ្យស្រីស្រស់កុលដាវីកាន់តែមានការព្រួយបារម្ភរហូតបានពោពាក់នៅក្នុងចិត្តថាឆាប់ជានៅវងសំឡាញ់ពី3ថ្ងៃហើយអត់ធូរសោះអត់មានអ្នកប៉ិនរអ៊ូដាក់អូនទេប៉ុន្មានថ្ងៃនឹងអនិតណាស់តាមបើតាមប្រភពពលមានស្និទ្ធជាមួយនឹងកុលដាវីបានប្រាប់ថាលោកសុករាសាឈឺជំងឺក្រពះនិងពោះវៀនដោយសារតែលោកញ៉ាំអាហារមិនទៀងពេលវេលាដូចដឹងស្រាប់ហើយថាអ្នកសិល្បៈភ្នាក់ច្រើនជួបតែជំងឺឈឺក្រពះស្រីស្អាតកុលដាវីសុខចិត្តទៅការងារមួយឡែកដើម្បីទៅមើលថែជំងឺរបស់លោកសុករាសាផ្ទាល់តែម្ដងកុលដាវីបានបន់ស្រន់សូមឲ្យលោកសុករាសាឆាប់ជាបន្តធ្វើការងាររបស់ខ្លួនជាបន្តទៀតដើម្បីសន្សំប្រាក់កាសឲ្យបានច្រើនទុកសម្រាប់បំណងប្រាថ្នារបស់ខ្លួនឲ្យបានឆាប់ឆាប់បានបាទនេះគឺជារូបភាពរវាងកុលដាវីនិងលោកសុករាសាហើយបាទបាទសូមអរគុណបងប្អូនអរគុណដែលបានចំណាយពេលតាមដាននៅ Channel Love You បាទ Channel Love You បានបញ្ចប់តែប៉ុណ្ណេះបាទសូមអរគុណ